សូមអនុមោទនាណាមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលើកំបងផ្គងអញ្ចលីនមស្ការក្រាបថ្វាយបង្គំប្រជុំ៣នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈឯកដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លារគីចេវន្តរាយាចឧបន្នាចេឧបត្តវីពុទ្ធិយតិអនុភាវេណៈដោយអនុភាពនៃកិរិយាណមសការតាំងបតមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពីបញ្ជានៅឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតន់កើតមានក្តីក៏សូមអោយសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងនោះសំបោវាជាចេញឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅអិតោបរិង្គធម្មំទេសេសាមិទីតៃអំពីការប្រារព្ធធ្វើបាតនមស្ការដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះនេះក៏តម្រូវត្រូវឲ្យអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសអរតនីនៅព្រះធម៌ទេសនាសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួនចឹងនាវេលាថ្ងៃនេះគឺជាពិធីបុណ្យចម្រើនព្រះជន្មនិងបុណ្យខួបគម្រប7ឆ្នាំជូនចំពោះឧបាសិកាតមេតដែលមានព្រះជន្មរស់នៅសប្តាហ៍ថ្ងៃនេះនិងឧទ្ទិសកុសលជូនចំពោះវិញ្ញាណខន្ធឧបាសកបូបានដែលបានទទួលមរណភាពទៅកាន់លោកមុខហើយនោះឯអ្នកផ្ដើមបុណ្យគឺមានលោកបានសំណាងនិងភរិយាព្រមទាំងបុត្រ
លោកបានសុផលនិងភរិយាព្រមទាំងបុត្រលោកបានឯងនិងភរិយាព្រមទាំងបុត្រអ្នកស្រីបានច្រឹបនិងស្វាមីព្រមទាំងបុត្រលោកបានម៉ាំនិងភរិយាព្រមទាំងបុត្រលោកបានម៉េងនិងភរិយាព្រមទាំងបុត្រអ្នកស្រីបានសុជានិងស្វាមីព្រមទាំងបុត្រអ្នកទាំងអស់គ្នានេះបានរួបរួមសាមគ្គីគ្នាជាឯកច្ឆន្ទបានប្រារព្ធនៅពិធីបុណ្យចម្រើនព្រះជន្មនិងតេខិណានុពទាននាវេលាថ្ងៃនេះកម្មវិធីបុណ្យនេះគឺប្រព្រឹត្តធ្វើនៅថ្ងៃពុទ្ធ11រោចខែចែកឆ្នាំរកានុពស័កពុរសករាជ2561ដែលត្រូវនឹងថ្ងៃទី11ខែមេសាឆ្នាំ2018ពិធីបុណ្យនេះគឺប្រារព្ធធ្វើនៅគេហដ្ឋានឧបាសិកាតមេតស្ថិតនៅភូមិថ្មីឃុំព្រែករកាស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចឹងថ្ងៃនេះញោមម្ចាស់អេសារាសម័យដើមទៀនប្រធាននៃផ្ដាំបុណ្យគ្រប់រូបបានមាននៅបសាតសទ្ធាគឺសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនានិងជឿជាក់ទៅលើកម្មនិងផលរបស់កម្មជាពិសេសនោះបានមាននៅកតញ្ញូកតវេទីតាធរបានលះផុតនៅសេចក្តីកំណាញ់ដែលត្រាំនៅក្នុងសន្តាននៃចិត្តបានរួបរួមសាមគ្គីគ្នាធ្វើបុណ្យចម្រើនព្រះជន្មជូនអ្នកមានជីវិតរស់នៅផងតក្កិណានុពទានឧទ្ទិសជូនដល់អ្នកស្លាប់នឹងផងហើយញោមឧបាសិកាតំមែនញោមមួយណាតំមែនតំមែនហើយបច្ចុប្បន្នប្រមាណញោមតំមែននឹង75ដល់ឆ្នាំថ្មីចូល76ទោះបីជាមិនធ្វើបន់ចម្រើនបច្ចុប្បន្នក៏ជន់នឹងវាកើនវាវែងដែរមែនទេហើយរឿងចម្រើនព្រះជន្មដើម្បីឲ្យបានអាយុវែងឲ្យវាកើនឲ្យវាច្រើនទោះបីជាអាត្មាក៏វាកើនក៏វាច្រើនដូចញោមដែរមែនទេមែនទេបើចឹងទោះបីជាយើងមិនធ្វើក៏នៅតែអាយុរបស់យើងនឹងវាកើនវាច្រើននឹងថែមួយឆ្នាំទៀតញោមតឹមម៉េតអាយុ75ឡើង76ដល់ញោមណាអាយុ65ឡើង66ដល់66ឡើង67ដល់67វាឡើង68ហើយដូចអាត្មាអញ្ចឹងអវ័យ18ឥឡូវវាឡើង19
ឆ្នាំថ្មីពេញកន្លះស្ដោកត្មងញោមហើយទៅវ័យ19ពេញចង់បានប្រពន្ធណាមែនទេមែនមែនអាត្មាចេះថាតើទៅឯណារួចបញ្ញោមញោមចេះតែប្រគេនពរឲ្យដល់គុណបួសរហូតហ្នឹងបួសរហូតណាញោមណាប៉ុន្តែមិនមែនបួសដល់ថ្ងៃសឹកទេណាបើបួសរហូតឯតាមប៉ិតទៅពិធីបន់នេះអាត្មាអត់ដឹងទេញោមមើលដល់អញ្ចឹងទៅធ្វើឲ្យញាតិញោមនឹងរងចាំរៀងយូរតិចដោយសារតែអត់បានរៀបចំខ្លួនទុកជាមុនអូលោកអមចាតលើសោថាទៅនិមន្តប្រគុណជាម្ចាស់នឹងយូរដែរហើយហើយដល់ព្រះអង្គលោកអ្នកទទួលលោកអត់ប្រាប់អាត្មាដល់អត់ប្រាប់អាត្មាអាត្មាអត់ដឹងទេញោមមើលឯចេតលើសោតំណឹងទាហាទាហាថាគេធ្វើបន់ជូនលោកតាបានលោកតាបាននៅភូមិថ្មីហើយអាត្មាចេះតែគិតទេហើយចាំពុតបោសាទភូមិថ្មីគេធ្វើបន់លើកហ្នឹងវាប្រហែលជាអត់មុនយើងទេចេះតែអង្គុយតូចចិត្តអអន់សពន់ចិត្តណាញោមពួកនោះឃើញទេប្រហែលជាមុនវត្តកសក្រមឬក៏វត្តណាផ្សេងទេអត់ឃើញមុនវត្តកោះខ្នុលដល់អញ្ចឹងទៅមានអីមិញម៉ូតូតយោសួរបងសពុតមួយសពុតងួតមួយវាន់ខ្វាច់ចាប់ដើមធ្វើកាយដែរញោមជាមួយព្រះអង្គតូចតូចព្រោះទឹមសម្រាប់បានមួយល្ងាចហ្នឹងដល់អញ្ចឹងទៅរៀបចំតុបតែងវត្តនឹងបន្តដើម្បីសង្ក្រានឆ្នាំថ្មីយើងខាងមុខហ្នឹងដល់ស្យាបម៉ូតូបងទៅយកទៅឋាននិមន្តបន់4អង្គសំដែងពធអាត្មាវគ្គត្មងវគ្គឲ្យទៅសួរពីណាមកមុនថាលោកអមចាអិតដល់សួរលោកអមចាអិតថាកណាមកមុនយូរហើយដល់លោកឯណោះលោកភ្លេចកត់អត់ប្រាប់អាត្មាដល់អញ្ចឹងទៅធ្វើឲ្យញាតិញោមនឹងរៀងចាំយូរបន្តិចបើសិនជាដឹងមុនអត់ឲ្យញាតិញោមចាំទេស្រង់ទឹកឲ្យស្អាតលាបម្សៅផាត់មកកយេលាបអាម៉ាស្ការ៉ាលាបក្រែមឲ្យខ្ចីញាញ់ត្មងណាញោមឲ្យមកញឹមដាក់ញោមញោមនឹងឲ្យវាស្អាតប៉ុន្តែវាអត់ដឹងហើយដល់អញ្ចឹងទៅតែមកភ្លាមភ្លាមអញ្ចឹងកុំអអន់សពន់ចិត្តអីណាញាតិញោមណាកុំឲ្យអអន់សពន់ចិត្តទេខំអ្នកតយោនឹងតយោលោកយូរហើយចុះមិនក៏លោកនឹងឲ្យយូរយូរមិនតាន់ឃើញមកនឹងវាអត់ដឹងហើយដូចញាតិញោមខ្លះអញ្ចឹងទៅគាត់ធ្វើបន់អត់មុនទុកពី3ថ្ងៃមុនអីទេតដល់ភ្លាមភ្លាមបានគាត់ទៅនិមន្តដល់ទៅនិមន្តចុះតម្រង់ទៅរៀបចំហើយញោមដល់អញ្ចឹងវារៀងយូរដល់ដល់រៀងយូរទៅចាប់ដើមីចុះលោកឥឡូវរឹកនោះរឹកត្មងណាញោមណែវាទៅខុសលោកនឹងទៀត
ចឹងលោកនឹងវាចាំតែខុសណាញោមបានអាសពថ្ងៃបាត់ឆ្នាំលោកណាអន្តិតបាត់ស្រាក់លោកឯណាអន្តិតខុសតលោកហ្នឹងណាអដល់សឹកមកឧទាហរណ៍ចោះអគ្រឿងសវឹងសែបគ្រឿងញៀនដើរបងធំបងតូចញោមបតោសមកពីណាអន្តិតឃើញតាអន្តិតរហូតចឹងបានយោមខ្លះហេឲ្យតាអ្នកបួសអ្នកបួសមិនចង់ឲ្យកូនកំមុំហេពិបាកណាស់ពិបាកណាស់ហើយចំលោកណាមដឹងហេប៉ុន្តែចំលោកនេះណាបានធ្វើប្តីសំណាងណាសំណាងណាស់ញោមចាំទុកហើយចាំនេះចាំទុកហើយបានដឹកគុណសាវរិទ្ធនេះធ្វើប្តីសំណាងមួយជាតិបើអញ្ចឹងយើងជ្រះថ្លាណាញោមណាមនុស្សមានល្អមានអាក្រក់សំបីតសត្វតិរិឆានក៏មានល្អមានអាក្រក់យើងកុំចេះតែគិតទាំងអស់តម្រងថាវាខុសនោះទេចឹងបានគេថាមិនតាន់ដល់ត្រើយកុំចោលស្រវាមិនតាន់យល់ការកុំចេះតម៉ៃចឹងបើយើងមិនតាន់ដល់ត្រើយកុំចោលស្រវាកាលណាបើចោលស្រវាវាទៅដល់ត្រើយមែនទេញាតិញោមបើយើងចង់បានសុខលុះត្រាតែខំប្រឹងបំពេញនៅបន់ហើយបើយើងមិនខំប្រឹងបំពេញនៅបន់ទេរកសឹកនឹងវាអត់ឃើញហើយបើយើងចង់មានចង់បានដូចគេលុះត្រាតែយើងខំប្រឹងរកហើយចាំបើយើងចោលសក្តីព្យាយាមមិនខំប្រឹងរកមានទេអត់មានទេចឹងបើមិនតាន់ដល់ត្រើយកុំចោលស្រវាបើមិនតាន់យល់ការកុំចេះតម៉ៃចឹងបានមនុស្សយើងវាច្រើនត្មៃខុសពេលខ្លះគ្រាន់តែកលៀសឃើញភ្នែកយើងនឹងមើលឃើញអាគេខុសតាមបន្តិចមកចាប់ទូកំហុសគេពេលខ្លះគ្រាន់តែលឺពីអ្នកផ្សេងនិយាយតតគ្នាទៅក៏ចេះត្មៃតាមគេដែរទៅបើគេម៉ៃនឹងវាថាអាក្រក់អឯងឯណេះវាថាអាក្រក់ដែរបើគេថាកូននឹងល្អហើយយើងឯណេះក៏វាម៉ៃតាមគេនឹងថាល្អដែរមែនទេអញ្ចឹងវាច្រើនត្មៃអញ្ចឹងឯងអញ្ចឹងបានរឿងប្រសងញោមខ្លះនឹងក៏ចេះត្មៃទៅអញ្ចឹងអត់ទេមានល្អមានអាក្រក់បោះគេណាញាតិញោមអីដូចបងប្អូនកូនម្ចាស់បនអីដូចណេះញោមដោយប្អូនតិតយ៉ាអីនេះធ្លាប់បួសរស់រៀនជាមួយអាត្មាប្រមាណឆ្នាំល្អស្រឡាញ់ដូចប្អូនបកើតចឹងញោមនៅលោកក៏ល្អដល់សឹកទៅនឹងក៏ល្អអាយុរៀងច្រើនដែរហើយអត់តន់យកប្រពន្ធអាត្មាចេះតែកេះឲ្យទៅបួសវិញឯតាជិះឲ្យទៅបួសវិញព្រោះកាលនៅបួសសំដែងពធពរោះអីនឹងមើលសភៅហងកាលនឹងសំដែងពធព្រោះដោយគ្រូអគ្គបណ្ឌិតចឹងសំឡេងថ្នមថ្នម
ហើយមានសង្ឃៈធម៌ល្អណាស់ទៅសំដែងធម៌បន់សពបន់អីទៅចូលបច្ច័យខ្លះទៅទុកខ្លះទៅអញ្ចឹងគឺគុណធម៌ល្អអាត្មាស្ដាយការសឹកហ្នឹងមិនចង់ឲ្យសឹកទេឥឡូវនេះដល់សឹកទៅក៏មានការងារនឹងល្អខំប្រឹងរៀនទៅក៏សប្បាយចិត្តជំនួសជាមួយនឹងញោមស្រីដែលមានកូនប្រកបដោយគុណធម៌ចេះដឹងល្អអាក្រក់ហើយអាម៉ាច់អាម៉ាអីហ្នឹងមិនបាច់ឲ្យយកប្រពន្ធទេទៅបួសជាមួយអាត្មាឲ្យបាត់ទៅណាបើបួសឲ្យរហូតទៅជាមួយអាត្មាគាត់ទៅបាន2នាក់មិនបានអីធ្វើម្ចាស់ទឹកម្ចាស់ដីម្ចាស់ស្រុកនៅវត្តកោះខ្នុលថ្ងៃណាសកូតអីទៅបានញោមក៏ធ្វើចេតដីមួយទៅប្រគេនគ្រាន់តែអុជធូបអូលោកតាសៅវរិទ្ធទើសកសាលផលបន់អីអីគិតវែងឆ្ងាយអាតឹម19ឆ្នាំថ្មីគិតគូររឿងដល់ងាប់ឯណាទៀតណាដឹងអាម៉េចទេញោមដឹងបានប្រមាណឆ្នាំឬក៏បួលរហូតឬក៏មិនក៏ដឹងបើកមុំកមុំភូមិថ្មីឯនេះស្អាតម្លឹងម្លឹងដឹងតែគុណទ្រាំបានឬក៏មិនបានញោមតែឥឡូវនេះទៅចិត្តចូលឆ្នាំចាំមើលទៅដល់ថ្ងៃចូលឆ្នាំដឹងតែពេញវត្តទៀតហើយសក់ក្ហមក៏មានអសក់ខៀវក៏មានអពណ៌មខុតក៏មានសក់ខ្មៅនឹងក៏វាមានដល់អញ្ចឹងទៅវាស្អាតស្អាតតុបតែងខ្លួនកូនចៅញាតិញោមឥឡូវកូនចៅញោមខ្លះបើថាកវលពាក់វិញប្រហែលកង់អាទិសនេះប្រពន្ធដែរញោមដាក់កជាអីចាំមិនថាកង់ឡានកង់ម៉ូតូល្មមល្មមមើលតែខូចអាចដោះកវលហ្នឹងយកមកពាក់ជិះបានណាញោមបើបើសបាយទីចោះណាញាតិញោមណាធម្មសបាយមុននឹងចូលធម៌ព្រោះពិធីបុណ្យចម្រើនព្រះជន្មនៅបើយើងចង់បានអាយុវែងតើយើងសប្បាយចិត្តរីករាយត្រេកអរមែនទេញាតិញោមហើយមួយណាយើងបានធ្វើបុណ្យអញ្ចឹងទៀតរឿងអីមិនសប្បាយឲ្យទង្គុយកើតទុក្ខឲ្យមកស្ដាប់ធម៌ធ្វើមុខជួហិញជួហិញអាម៉េចណាញោមយាយណោះចឹងអត់ទេសប្បាយចិត្តនៅក្នុងការស្ដាប់នៅព្រះធម៌ដែលជាឲ្យជារស់ផ្អែមត្រជាក់ដល់ចិត្តដែលធ្វើឲ្យយើងអ្នកស្ដាប់មានសេចក្តីសុខស្ងប់ចិត្តធ្វើឲ្យចិត្តល្អបរិសុទ្ធធ្វើឲ្យចិត្តរបស់យើងវិជ្ជាថ្លាមិនមែនដូចយើងស្ដាប់បទចម្រៀងទេបទចម្រៀងកាលណាបើយើងស្ដាប់ទៅបទខ្លះពីរោះបទខ្លះមិនពីរោះបទខ្លះកែទំនុកភ្លេងភ្លេងលេងអីហ្នឹងពីរោះប៉ុន្តែអ្នកច្រៀងមិនពីរោះបទខ្លះទៀតអ្នកច្រៀងពីរោះក៏ប៉ុន្តែការទំនុកតែងបទភ្លេងមិនពីរោះចឹងវាអត់សូវត្រូវគ្នាប្រមាណទេមិនដូចព្រះធម៌ទេសនានេះទេព្រះធម៌យើងស្ដាប់ទៅពីរោះបាត់កណ្ដាលពីរោះបាត់ដើមពីរោះបាត់កណ្ដាលនិងពីរោះបាត់ចុង
ស្ដាប់ហើយធ្វើឲ្យចិត្តរបស់យើងវិជ្រះថ្លាធ្វើឲ្យយើងបានបុណ្យបានកុសលនឹងទៅទៀតពេលខ្លះចិត្តរបស់យើងកំពុងតែអង្គុយកាទុកចេះតែឆ្លោះវិវាទតោះតែងគ្នាជាមួយស្វាមីប្តីប្រពន្ធកូនចៅឲ្យទៅជួបមុខគ្នាពេលណាអង្គុយកាទុកមុខយៈដាក់គ្នាពេលហ្នឹងដល់អញ្ចឹងទៅវាអត់សប្បាយញោមមានអាសក្តីតោសៈវិការជាមួយនឹងចិត្តដោយយើងបានស្ដាប់ព្រះធម៌ពេលខ្លះទៅលោកសម្ដែងអំពីបញ្ហាកម្មរឿងស្វាមីប្តីប្រពន្ធវាចំអាឯងណែកំពុងតែតូចចិត្តការទុកអារឿងនឹងផងដល់លោកមកសម្ដែងព្រះធម៌ទៅវាចំចំអាត្រង់ហ្នឹងធ្វើឲ្យចិត្តរបស់យើងវាបានធូរស្បើយមួយគ្រាដែរមែនទេញាតិញោមដល់យើងស្ដាប់ហើយយកទៅគោរពយកទៅបដិបត្តិរឹងរឹតតែបានបុណ្យកុសលនឹងច្រើនទៅទៀតញោមចេះធ្វើបុណ្យញោមចេះធ្វើទានញោមចេះរសាសិលញោមចេះចម្រើនមេត្តាភាវនាអីជាដើមគឺកើតចេញអំពីការស្ដាប់ព្រះធម៌ទេសនានឹងឯងចឹងបានញាតិញោមសពថ្ងៃនឹងជ្រះថ្លាណាស់រហូតដល់ញោមខ្លះនឹងទៅលោឧប្រាប្រថ្មាដគុណហើយមួយថ្ងៃ2រោងកមៀនមួយថ្ងៃ3រោងកមៀនញោមខ្លះ4រោងកមៀនអាការផងអាបនផងអានេះចែកអើវាទៅអានេះចែកខ្ញុំទៅអានេះចែកកូនចែកចៅឲ្យគេទៅខ្លះទៅចឹងមួយថ្ងៃ3 4រោងនឹងកមៀនពេលខ្លះប្រាក់ខែបើកមកពីធ្វើការរោងចក្រធ្វើការសំណង់ធ្វើការក្រុមហ៊ុនក្រន់តយោទៅចូលបនក្រន់តយោទៅចងដៃគេវាមិនក្រាន់នឹងផងញោមយាយណាញោមយាយណាប៉ុន្តែសួរតែញោមរុញរាដកឬក៏ថយក្រោយអីអត់ទេនៅតែជំរុញទៅមុខនឹងជានិច្ចទោះបីជាមានថវិកាតិចក៏ដោយច្រើនក៏ដោយពេលខ្លះមិនសូវចោលទេចេះតយល់មុខគ្នារាប់អានគ្នាបើមិនបានអីគ្រាន់តែទៅឲ្យឃើញមុខបន្តិចទៅក៏វាអស់ចិត្តដែរណាញោមតាណោដោយញោមញោមដល់ថ្ងៃនេះអញ្ចឹងណែអ្នកស្ដាប់ពធទេសនាបនធ្វើនៅភូមិថ្មីទេសនានៅភូមិថ្មីឲ្យញោមមើលមើលមានកមុំកមុំនៅភូមិថ្មីហ៎មានទេអត់មានទេមានប្រមាណអ្នកឯញោមហ៎ក្រមុំចំបាក់ត្រង់ក្រមុំចំបាក់ត្រាប់ក្រមុំបឹងក្អែកណែប្រមាណឃើញឯងអាចារ្យក៏ច្បាក់ត្រង់ហើយញោមនេះញោមញោមនៅខាងណាញោមកំពុងសឡង់ហើយញោមឃើញឯងហើយអាណាកលាស់កមុំអ្នកភូមិថ្មីមានឲ្យញោមតឹមម៉េតមួយហ្នឹងហើយញោមម្ចាស់ដើមបនណាហើយកមុំពីរនេះហ្នឹងឃើញឯង
ចឹងក្រុមមុំចំបាក់ត្រាបក៏មានកំពង់សឡុងក៏មានបឹងក្អែកក៏មានជើញមកហើយចូលបនហែមិនតាន់ទៅផ្ទះវិញទេសោកចិត្តបត់ជើងនឹងអង្គុយស្ដាប់ពធដើម្បីអីមិនដើម្បីបនអត់រៀថយក្រោយទេរឿងបន់នៅតែធ្វើញោមចំណាយលុយមកចូលបន់ហើយអង្គុយស្ដាប់ពធចំណាយលុយបោជាពធទៀតមែនទេអស់លុយទេអស់លុយទៀតបាយញោមមិនមកបន់បាយញោមមិនអង្គុយស្ដាប់ពធអស់លុយទេអត់អស់លុយទេតែដោយសារតែញោមចង់បានបន់បាពីកប៉ៅមកអស់ហើយអ្នកចំញោមខ្លាំងថ្ងៃទី11ហើយកូនចៅបើកលុយតាំងម្សិលមិញដឹងអីម៉េចគេបើកតាំងថ្ងៃទី10ខ្លះគេបើកថ្ងៃ8ខ្លះគេបើកថ្ងៃ5បាទមន្ត្រីរាជការគេបើកថ្ងៃទី30អីច្បាស់ច្បាស់ណាស់លោកនេះណមិនដឹងអាម៉េចរឿងលុយហើយហ្នឹងមែនទេបានកូនចៅកជូនខ្លះនៅណបានហើយដោលុយទៀតអាមិញហ្នឹងមិនដាក់ទាំងអស់ទេសុខចិត្តយកលុយទៅដោកំមុំឲ្យកំមុំអាយុចូល67ហើយញោមហ៎ចិត្តហើយអត់ទាន់ដោះថ្មិញទៀតមើលនៅកំមុំអត់ទាន់ដោះថ្មិញមើលខ្លងទ្វារវត្តលោកចេះញឹមដាក់លោកដែរឡប់កញ្ចឹងលោកអស់បើអញ្ចឹងបន់ចម្រើនបច្ចុប្បន្នធ្វើដើម្បីឲ្យបានអាយុវែងចង់បានអាយុវែងញាតិញោមចង់បានទេបើចង់បានអាយុវែងឥឡូវអាត្មាប្រាប់ឆ្នាំឲ្យញោមយកទៅលេបដើម្បីឲ្យបានអាយុវែងចង់លេបឯឆ្នាំហ្នឹងលេបឲ្យដឹងតើបានអាយុវែងទេញោមប៉ុន្តែបើមិនបានអាយុវែងកុំជេរលោកហ៎ព្រោះឆ្នាំនេះឆ្នាំរបស់ព្រះអង្គនាមរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងព្រោះយើងធ្វើបុណ្យចម្រើនព្រះជន្មចង់បានអាយុវែងអញ្ចឹងសម្ដែងពធអំពីអាយុវែងនឹងទៅព្រោះហេតុឲ្យនាំអាយុខ្លីអត់សម្ដែងទេខ្លាចកលោយកទៅគោរពបរិបត្តិទៅវាដាច់ខ្យល់មាត់ខានចូលឆ្នាំទៅលោកនឹងវាមិនអត់ទៀតចឹងហេតុដែលនាំឲ្យបាននៅអាយុវែងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម្មមាន5យ៉ាងឥឡូវញោមយកមាន5យ៉ាងបើប្រៀបធៀប7ឆ្នាំឆ្នាំនឹងវាមាន5ក្រមឥឡូវញោមយកឆ្នាំទី1យកទៅលេបដើម្បីឲ្យបានអាយុវែងមួយព្រះអង្គសម្ដែងថាសប្បាយការីធ្វើខ្លួនឲ្យសប្បាយញោមចេះធ្វើខ្លួនឲ្យសប្បាយទេចេះទេបើចេះធ្វើខ្លួនឲ្យសប្បាយ
អានឹងល្អបន្តិចខ្លាចតែញោមនឹងវាអត់ចេះព្រោះញោមខ្លះគាត់មិនសូវសុបាយចិត្តប្រមាណទេវាច្រើនតែកើតទុកខ្លះកើតទុកខ្លាំងពេករហូតទៅដល់សម្លាប់ខ្លួនធ្វើអត្តឃាតខ្លួនឯងមានច្រើនណាស់ជពះលុយឯកជនជពះលុយអង្គការជពះណេះផងជពះអណោះផងមើលទៅដល់ថ្ងៃដល់ខែវាត្រូវបង់ការគេវាអត់លុយបង់ការចាប់ផ្ដើមសវេសវាតរខ្ចីលុយគេមកថែមទៀតដើម្បីយកទៅបង់ឯណេះអានេះគេហៅថាលុយអំវិលញោមប៉ណ្ណាលុយអំវិលនេះអំវិលឲ្យយើងងាប់ឯណាមិនឲ្យរស់ទេដល់សវេសវាអណោះមិនបានអណោះក៏មិនបានចាប់ផ្ដើមគិតអីមិនចាញ់ទៅលោតទឹកសម្លាប់ខ្លួនឬក៏ចងកសម្លាប់ខ្លួនញោមជឿថាមានទេមានច្រើនណាចឹងបានពាក្យចាស់លោកថាម៉េចល្អម្ចាស់ឈើបៀមទឹកវិឆាប់ពុកមនុស្សយើងតបៀមទុកច្រើនវិឆាប់ស្លាប់ចឹងតាចិត្តរបស់យើងនឹងវិចេតកាទុកវិចេតបបាក់ចិត្តកុំថាឡើយដល់រឿងជពះលុយគេត្រាំតែកើតទុកអារឿងប្តីមានស្រីខាងក្រៅប្តីចូលតាបាការ៉ាអូខេម៉ោង1ម៉ោង2យប់ប្រឡប់ទើបទៅចូលផ្ទះពេលហ្នឹងញោមកើតទុកអីញោមកើតទុកចឹងបានស្រីខ្លះគាត់កើតទុករហូតដល់សម្លាប់ខ្លួនឯងដែលដែលសោកចិត្តអាខ្លួនឯងក៏លេបថ្នាំសម្លាប់ខ្លួនដាក់បំពុលឲ្យកូនទាំងពីរអ្នកដើម្បីស្លាប់ទៀតអូញោមព័ត៌មានយូដាហើយកាលហ្នឹងការទុកអារឿងប្តីហ្នឹងវាមានស្រីដល់ការទុកមិនសម្លាប់ខ្លួនអាយុវែងហ៎អត់ទេអាយុខ្លីដល់ប្តីខ្លះការទុកស្រឡាញ់ប្រពន្ធខ្លាំងពេកប្រច័នប្រពន្ធហើយប្រច័នចឹងឲ្យញោមហ៎នេះបានមនុស្សស្រីប្រច័នមិនសូវប្រមាណទេមែនទេមនុស្សស្រីប្រច័នបើថាខឹងខ្លាំងចឹងច្រើនធ្វើមកទឹកអាស៊ីតទេហើយយ៉ាងច្រើនណាប្រខោចពុតជីញាច់ញាច់តែប៉ុណ្្នឹងឯងមែនទេចឹងបានអាត្មាមិនយកប្រពន្ធហ្នឹងណាវាខ្លាចរឿងញាច់ញាច់ហ្នឹងណាអើត្រូវហ្នឹងបើប៉ុន្តែដល់ប្តីមើលតែប្រច័នប្រពន្ធខឹងម្ដងម្ដងអាក្រក់ណាសម្លាប់ប្រពន្ធខ្លួនឯងក៏មានដែរប្រហែលថ្ងៃមុនខ្ញុំឃើញបោះ Facebook ឈាមតាំងខ្លុកតាំងខ្លុកនៅលើផ្ទះអាកកប្រពន្ធផងអាកូនពីរនាក់អាកកទៀតមានពីណាឃើញខ្ញុំដល់ឡាលើទៀងវាមិនមានក្តារវាមានប្រហោងអានៀបវាឈាមស្រាក់តតាមកគេអ្នកស្រុកដាកាត់វាមើលឃើញជាឈាមតតឆ្ងល់ដល់ឡើងទៅមើលមានអីប្តីអាកកប្រពន្ធខ្លួនឯងហើយកកោតហ្នឹងក៏វាងាប់ញោមឃើញហ៎
អានឹងសេចក្តីទុកវាកើតចេញជាមួយនឹងចិត្តទោសៈវាកើតចេញជាមួយនឹងចិត្តអញ្ចឹងកាលណាបើយើងទុកច្រើនក៏វារសក់នឹងវាមិនឃើញចឹងបានព្រះអង្គឲ្យយើងនឹងបើចង់បានអាយុវែងលូតត្រាតែយើងធ្វើខ្លួនឲ្យសប្បាយចាំឥឡូវចិត្តចូលឆ្នាំសប្បាយហ៎ប៉ុន្តែសប្បាយនឹងកុំសប្បាយជ្រុលណាស់ឥឡូវយើងសប្បាយទៅដើម្បីឲ្យបានអាយុវែងមិនបានអីដល់អញ្ញឹមដាក់គ្នាទៅបើមិនអញ្ញឹមដាក់ប្តីឯងអញ្ញឹមដាក់ប្រពន្ធគេទៅបានមិនអញ្ញឹមដាក់ប្រពន្ធគេអញ្ញឹមដាក់ប្តីគេទៅដល់គេជេរមិនជេរលោកណាគេជាញោមឯងហ្នឹងមែនទេប៉ធ្វើខ្លួនឲ្យសប្បាយដូចញោមម្ចាស់ដើមបនថ្ងៃនេះគាត់សប្បាយបានធ្វើបនជូនមេត្តារបស់គាត់ដែលមានជីវិតរស់នៅផងវាផ្សំជាមួយនឹងតេខេណានុពទានឧទ្ទិសផលជូនដល់អ្នកស្លាប់ផងសប្បាយជាមួយនឹងបនចិត្តរបស់ញោមសប្បាយពេលណាបនកុសលនឹងវាបានអានិសង្ច្រានជាមួយនឹងចិត្តរបស់ញោមពេលនឹងមែនទេចឹងបានញោមខ្លះគាត់សប្បាយសប្បាយរហូតទៅដល់ព្រឺរោមព្រឺស្បែកយោចឹងអាពេលនឹងបននឹងវាបានអានិសង្ច្រានណាស់ញោមដោយសម័យពុទ្ធកាលនាងថោនទាស័យដឹងថាដងទឹកមកក្អមនឹងប្រគេនថ្វាយព្រះសម្មាសម្ពុទ្ធជាមួយនឹងភិក្ខុសង្ឃត្រូវគេសម្លាប់ចោលប៉ុន្តែនាងត្រូវតែធ្វើដោយសារអីដោយសារតែបន់ប៉ុន្តែញោមហ៊ានទេមែនទេឥឡូវគេប្រាប់ឲ្យញោមត្រូវដងទឹកមកប្រគេនអាត្មាឲ្យឆាន់ឬក៏យកទឹកសុទ្ធមកកាយទៅមកប្រគេនអាត្មាបន្តាហ៊ានទៅយកមកថ្វាយគេបាញ់ញោមសម្លាប់ចោលញោមហ៊ានយកទឹកសុទ្ធមកប្រគេនអាត្មាទេមិនហ៊ានទេខ្លាចងាប់ដែរហ្នឹងញោមណោមិនតែញោមឯណាអាត្មាក៏មិនហ៊ានដែរមែនទេអត់ហ៊ានទេប៉ុន្តែនាងថោនទាស័យហ៊ាននាងមាតនាងតកោតធិតាបាយក្តាំងមួយដុំយកមកថ្វាយព្រះមហាកាសបៈថែញុំចិត្តរបស់នាងវិជ្រះថ្លាឃើញលោកឆាន់នៅបាយក្តាំងរបស់នាងរហូតដល់ព្រឺរោមព្រឺស្បែកអញ្ចឹងបនវាកើតឡើងជាមួយចិត្តរបស់នាងពេលហ្នឹងពេលដែលនាងស្លាប់ទៅបានតកើតឋានតាវតឹងនិយាយពីខ្លួនហ្នឹងដូចជាមាសចាំងពណ៌រំលេចភ្លឺផ្លេកមានទេពស្រីអប្សររាប់សែនអ្នកចាំរួមជាបរិវារនាងនៅជាសក់បរិបោតទៅដោយទេពស្រីនៅក្នុងឋានតាវតឹងហ្នឹងទៅឃើញទេចឹងបនកុសលដែលបានអានិសង្ខច្រើននឹងតិចវាសំខាន់លើចិត្តរបស់ញោមដូចញោមម្ចាស់ដើមបនថ្ងៃនេះចឹងញោមប្រកបដោយកតញ្ញូកតវេទីតាធរដឹងគុណមេដារបស់ញោមហើយធ្វើបនចម្រើនបជនជូនគាត់ដឹងគុណបៃតារបស់ញោមទោះបីជាស្លាប់ទៅក៏យើងត្រូវតែធ្វើបនតែកណានុពទានឧទ្ទិសផលជូនគាត់សប្បាយចិត្តណាចាំចិត្តចូលឆ្នាំអញ្ចឹងទៀតធ្វើបនវារឹងរត់តែសបាយសបាយឯងញោមម្ចាស់ដើមបនសបាយឯងសបាយណាស់បើគាត់មិនសបាយមិនសើកបោកធំធំអញ្ចឹងឯង
កៅអៅឃើញហ្នឹងសិតអៅសអៅប៉ហូលអីណាកបោកធំធំលុយក៏មិនតិចដែរមើលបោជាបធរទេសនាឡើងកំពង់ហើយអញ្ចឹងលោកទេសនាតកំពង់ឲ្យដូចលុយញោមណាញ៉ៃអញ្ចឹងបើគេជាអាត្មាទៀតថាលោកនឹងវាចង់បានទៀតញ៉ៃលេងទេចឹងគឺសบายចិត្តក្នុងគណៈពេលហ្នឹងក៏ជាហេតុមួយធ្វើយើងបានអាយុវែងចំណែកឯទី2សបាយេមាតាំងជានិតិដឹងប្រមាណនៅក្នុងការសบายញោមស្ដាប់ឲ្យតន់ចូលឆ្នាំទី2ឥឡូវយកឆ្នាំទី2មួយទៀតយកទៅលេបដើម្បីឲ្យបានអាយុវែងដឹងប្រមាណនៅក្នុងការសบายសบายជ្រុលពេកក៏វាមិនកើតក៏វាមិនបានសុខដែរពេលខ្លះយើងសบายកាន់តែខ្លាំងវាធ្វើឲ្យយើងទុកនឹងក៏កាន់តែខ្លាំងព្រោះពេលខ្លះយើងសบายសบายស្រាប់តែទុកទៅមែនទេកំពុងតែសบายរំរែកជួបជុំក្រុមគ្រួសារញាតិមិត្តបងប្អូនស្រាប់តែឆ្លោះគ្នាកាប់គ្នាចាក់គ្នាពេលរំថងបាសនឹងទៅពេលហ្នឹងមិនយកទៅពេទ្យសบายហ៎ខ្លះចាក់សម្លាប់រហូតញោមជាសម្លាប់រហូតដល់ស្លាប់ទៅទៀតសบายហ៎ទៅជាការຕົកអញ្ចឹងយើងសบายជ្រុលពេកក៏មិនកើតដូចជាព្រឹកមិញអាត្មាឃើញគេបង្ហោះនឹង Facebook បងញោមផ្លូវយើងទៅសៀមរាបអង្គរអាឡានក្រុងគេហ្នឹងប្រហែលដូចជាមិនតិចក៏អីទេឡានធំធ្លាក់ទៅលើស្ពានមកញោមមើលអាឡានហ្នឹងវាបើកលឿនបើឡាបើកឡានហ្នឹងវាបើកលឿនវាធ្លាក់ចូលស្ពានម្ដងងាប់អស់ប្រមាណទេញោមញោមចាំមើលព័ត៌មានឃើញផ្សាយហ៎បានតែយើងមិនបាច់និយាយទៅស្រុកគេទេនិយាយស្រុកកណ្ដាលស្ទឹងរបស់យើងកាល7ប្រមាណម្សិលមិញម្សិលមួយថ្ងៃអាត្មាជីកាត់ផ្លូវខ្នោតជាលេខ2យើងណាប្អូនប្អូនគាត់សบายណាសบายទាំងប្អូនប្អូនទាំងតកង់ឡានហ្នឹងក៏វាសบายអូយរោងចាំងគេសบายជប់លៀងឈប់គេមិនឲ្យសบายមែនទេញាតិញោមដល់សบายទៅវាមានអាគ្រឿងស្រវឹងដល់អាគ្រឿងស្រវឹងហ្នឹងវាចាប់ផ្ដើមហ៎ស្រវឹងជប់លៀងរំសบายក្នុងរោងចក្រហ្នឹងគេប៉ាតម្សៅគ្នាអូអាត្មាវាចង់ប៉ាតដែរញោមគឺកមុំខ្លះថ្ពាល់កំពុងកំពុងស្អាតណាបើបានទៅប៉ះវិញអែល2ម៉ោងឯងបានដកដៃចេញនៅលៀបហ្នឹងញោមណាតែគេមិនឲ្យអែលទៀតណាព្រោះយើងវាទឹមពេញកន្លោះអាយុ19អញ្ចឹងគឺក្មេងពេកវាមិនទាន់គ្រប់អាយុប៉ាតម្សៅដល់លេងសบายប៉ាតចោប៉ាតឡើងស្រវឹងអញ្ចឹងទៅរហូតដល់ជិះឡានមកសบายតាមឡានទៀតញោមស្រែករាំលើឡានទៅហូច្រៀងតែឡានវាបើករៀងកលែងព្រោះអាតកង់ក៏វាស្រវឹងទៅទៀតហ៎ញោមញោមឃើញទេគប់ទឹកដាក់ចោគប់ឡើងអីតកប់ចោគប់ឡើងភេសរវាចំអាតកង់ឡានម៉ាំងអីទៅមិនវេលចកោតទេញោមអីតែមើលតប៉ះបោកគ្នាប្រាវទៅបើមិនងាប់ក៏មានរបួសដែរមែនទេហើយតែមានរបួសសบายទៀតទេតូ
អាហ្នឹងយើងសប្បាយវាមិនស្គាល់ប្រមាណសប្បាយនឹងវាជ្រុលអត់ស្គាល់នៅក្នុងការសប្បាយហើយព្រះអង្គឲ្យសប្បាយប៉ុន្តែយើងប្រមាណនៅក្នុងការសប្បាយមិនឲ្យសប្បាយអញ្ចឹងពេកទេអញ្ចឹងបានអាត្មាសំណោះព័ត៌មានសពថ្ងៃនឹងកាប់ចាក់សម្លាប់គ្នារាល់តែថ្ងៃសវឹងរាល់តែថ្ងៃសបាយរាល់តែថ្ងៃអាសបាយក៏សបាយទៅអាខ្លះកើតទុកក៏កើតទុកទៅអ្នកខ្លះយំសោកក៏យំសោកទៅចឹងបានដំណើរនៃជីវិតរបស់យើងម្នាក់ម្នាក់វាដើរផ្លូវខុសគ្នាវាអត់ដូចគ្នាយើងពិចារណាក្នុងមួយថ្ងៃយើងមិនបាច់ពិចារណាដល់មួយអាទិត្យមួយខែឬក៏មួយឆ្នាំឬក៏អស់មួយជីវិតយើងពិចារណាត្រឹមតែមួយថ្ងៃតើត្រឹមមួយថ្ងៃវាមាន24ម៉ោងមែនទេញាតិញោមមាន24ម៉ោងក្នុងមួយម៉ោងបើយើងគិតជានាទីវាមាន60នាទីចឹងយើងមើលពេលវេលាតើនៅក្នុងវិនាទី1នាទីឬក៏1ម៉ោងណាខ្លះដែលយើងបានបំពេញនៅសេចក្តីល្អដែលយើងបានបំពេញនៅកតញ្ញូកតវេទីតាធរបានធ្វើបុណ្យឯញោមមានទេមានកិត្តជីវិតរឿងហ្នឹងឯអត់ទេប៉ុន្តែបើរឿងសប្បាយត្រេកអរយើងគិតណាស់ចឹងបានខ្មែរយើងវាច្រើនតែយកតាមគេឃើញគេល្អឃើញគេភ្លើតភ្លើនឃើញគេសប្បាយចាប់ដើមយកតាមគេបាទមែនទេដោយរឿងម៉ូតសក់ក្រហមខ្មែរពីសម័យមុនមានទេអត់ទេអាម៉ូតខោស្អីអាលហែកញ៉ៃញ៉ៃក្បាលជង្គង់គេនេះអាហ្នឹងម៉ូតខោលហែកគេអាហ្នឹងណាសម័យញោមយាយនៅក្រមមមានស្លៀកអីអត់ទេសម័យញោមញោមនៅកលាស់នៅកមមមានអាខោម្យ៉េះធ្លាក់ដល់គូទេអត់មានទេកែពីញោមនៅវ័យក្មេងមានអាខោអាវឆ្លៀកទៅចេញផ្សិតនៅលើគូអីក៏ហុយហុយហេអត់ទេឥឡូវមានគ្រប់បែបយ៉ាងមានគ្រប់បែបយ៉ាងទាំងអស់ញោមហ៎ចឹងបានអាត្មាប្របាក់មើលញោមប៉ាន់បើគេឆ្លៀកឲ្យមើលយើងមិនមើលវាមិនកើតពួកគេអ្នកឆ្លៀកគេខ្មាស់ផងណាញោមណោចឹងបានឥឡូវចូលឆ្នាំហើយស្អែកនេះឡើងទិញវ៉ែនតាខ្មៅមួយទុកឲ្យហើយមើលតើអ្នកណាឆ្លៀកខ្លីអីយើងដាក់វ៉ែនតាខ្មៅប៉ប់មើលតើមើលគេក៏យើងគេមិនដឹងថាយើងមើលគេដែរមែនទេដឹងតើអូយលោកល្អណាលោកគ្រូវិន័យសង្រួមណាតាមពិតអាមើលគេហ៎មើលតើយើងប្រើយើងចាប់ដាំចេះវ៉ែនតាតិចលៀនភ្នែកចេះអូអាហ្នឹងច្បាស់ហាប៉ុនប៉ុនអាននិយាយចេះយើងពិចារណាមកវិញកូនចៅរបស់យើងសបាយក៏សបាយចោះស្លៀកពាក់អីក៏ស្លៀកពាក់ចោះប៉ុន្តែយើងកុំភ្លេចវប្បធម៌ខ្មែរកុំភ្លេចនៅអរិយធម៌ខ្មែររបស់យើងណាញាតិញោមបើកុំភ្លេចខ្លួនជាស្រីកុំភ្លេចយើងខ្លួនជាប្រុសកុំភ្លេចនៅ
យើងជាកូនខ្មែរជាឈាមខ្មែរជាអ្នកកាន់ព្រះពុទ្ធសាសនាអញ្ចឹងយើងធ្វើខ្លួនឲ្យល្អការស្លៀកពាក់អីយើងចេញអាម៉ូតអីក៏ម៉ូតចោះប៉ុន្តែមិនបានអីបាត់ចិត្តតិចទៅក៏មកស្លៀកមកអីចេញក្បាលពោះនៅលើគោកអីហ្នឹងអាណិតបេះដូងលោកផងញោមអាណិតលោកហ្នឹងញោមអញ្ចឹងបានលោកចេះតែសឹកអស់ហ្នឹងណាមកវត្តនៅតែ2-3អង្គ3-4អង្គដោយសារតែអារឿងហ្នឹងហើយញោមចេះតែអំបោដឹកគុណអើយប្រគេនពរបួនរហូតសុំដឹកគុណកំបួនរហូតណាដឹកគុណអើញោមខ្លាចទៅអើយអំបោសុំដឹកគុណបួនរហូតទៅកុំឲ្យសឹកប៉ុន្តែរឿងអំបោឲ្យលោកសឹកអត់មានទេភាកច្រើនមានតែអំបោឲ្យលោកបួនរហូតមែនទេចង់ឲ្យលោកបួនរហូតប៉ុន្តែកូនចៅញោមតែចេញមកអញ្ចឹងឯងអាកហុយហុយនៅលើគោកឯងឲ្យខ្ចីញាញ់ឯលោកឯណាទ្រាំបានញោមមើលឯតាភ្នែកវាមើលឃើញវាចាក់ស្រេះដល់អាបេះដូងលោកនេះញោមឯងអញ្ចឹងបានអាត្មាឃើញប្អូនស្រីណាមួយគេប្រហោះបេះដូងកាន់សិលអីចេះបេះដូងឯងកាន់សិលខ្លាំងជាងលោកទៀតបេះដូងសើកាន់សិលញោមទេបេះដូងអាត្មាមិនដឹងកាន់កាន់ទេញោមបណ្ឌិតថាចិត្តអាត្មាដឹងតកាន់ហើយសប្តាហ៍ថ្ងៃនេះបណ្ឌិតថារឿងបេះដូងដឹងទេព្រោះវាចេះតែដើរលូតបើប៉ប៉ើប៉រងថ្ងៃហ្នឹងញោមមែនទេអញ្ចឹងយើងដឹងទេអញ្ចឹងបែរអារម្មណ៍មកវិញយើងធ្វើខ្លួនឲ្យសប្បាយចាស់ប៉ុន្តែយើងប្រមាណនៅក្នុងការសប្បាយកុំឲ្យវាជ្រុលពេកពេលខ្លះទៅយើងសប្បាយទៅជួបជុំក្រុមគ្រួសារញាតិមិត្តបងប្អូនយើងទៅបងប្អូនកូនក្មួយយើងនឹងចង់បរិភពរឿងទឹកបដោនិស័យគ្រឿងស្រវឹងអីក៏យើងបរិភពទៅប៉ុន្តែយើងបរិភពល្មមល្មមកុំឲ្យវាជ្រុលណោះញោមណាព្រោះឥឡូវហ្នឹងបើអត់អាហ្នឹងក៏វាអត់សប្បាយនឹងទៅទៀតតើមានអាហ្នឹងមែនអាក្មេងក្មេងញោមចាស់ចាស់ខ្លះបើអត់អាហ្នឹងចូលរួមកើតទេប៉ិនបើថាដាក់អាហ្នឹងចូលរៀងស្រឿងស្រឿងអូសដាសារវ៉ាន់ឡាមលាវញោមនិយាយខ្លះអាយុ70កលែងឲ្យចង់ដាច់ឃ្លៀអស់មកញោមណាឥឡូវធ្វើខ្លួនឲ្យសបាយចង់បានអាយុវែងប្រមាណមានចូលថងបោនោះថងបាសគេណោះមើលតាល្ងាចឡើងយប់ឡើងមើលតាចាប់ដើមធុងបាសគេដាក់អាបតស្អីញុំអាខោលហែកគេហ្នឹងអាខោលហែកខោលហែកហ្នឹងប្រមូលញុំទៅមេតចូលរំទៅអាបតវិញញាក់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 មើលតា5បតធ្លាក់អណ្ដាតខានអាយុវែងមែនទេបើអញ្ចឹងប្រមាណញុំណាបើយើងសុបាយពេកក៏វាមិនកើតអើកូនចៅគេសប្បាយចាស់ប៉ុន្តែអាត្មាឃើញនៅស្រុកណាទេបើហោះ Facebook ឃើញញោមញោមច្នះញោមញោមគេលេងវាយក្អមទាញព្រាត់យាយយាយតាតាហ្នឹងញោមសប្បាយមួយយ៉ាងវាអត់មានពាក់ព័ន្ធជាមួយនឹងសិលអីទេព្រោះសិលញោមណារសាសិល5បាណាហាមសម្លាប់សត្វអត្តនីលួចទ្រព្យកម្មេប្រពន្ធកូនអ្នកដតីមោសាពលពាកកហក
ទី5គ្រឿងសង្វឹងឃើញទេការរួមច្រៀងលេងលបែងពជាប្រៃដែលជាស្រត្រូវដល់កុសលធម៌អត់មានទេប៉ិនបញ្ញោមអ្នករសាបោសតសល8អានឹងញោមមាននិច្ចគីតវេតិតវិសោកតេសនាការរួមច្រៀងប្រគំមើលលបែងដែលជាស្រត្រូវដល់កុសលៈធម៌អញ្ចឹងมันអាចបានប៉ិនញោមសល5ឯងអាចបានណាអញ្ចឹងចូលឆ្នាំនេះពេលព្រឹកដល់តែរៀបចំពិធីឲ្យញោមយាយញោមតាវាយក្អមមកចាំពេលល្ងាចម៉ោង1ចាប់ពីម៉ោង12ទៅអាហ្នឹងឲ្យគេក្មេងៗចុះគេសប្បាយរួមច្រៀងលបែងប្រជាប្រៃអីអាហ្នឹងរឿងគេប៉ុន្តែពេលព្រឹកនេះសុំញោមញោមទៅទាញព្រាត់ម្ដងណាទៅវាយក្អមឲ្យសប្បាយម្ដងក្អមឯងក្អមមួយដាក់100រៀល100រៀលអត់វាយទៀតបើអញ្ចឹងដាក់5000រៀលវាយហេ5000អត់អ្នកវាយច្រើនណាអញ្ចឹងយើងសប្បាយណាញោមណាប៉ុន្តែកុំសប្បាយឲ្យវាជ្រុលពេកដោយបងប្អូនកាលពីម្សិលមិញម្សិលមួយថ្ងៃនេះអាត្មាសុំទោសឲ្យអត់ចង់មិនថាឲ្យទេប៉ុន្តែគ្រាន់តែថាយើងសប្បាយចុះប៉ុន្តែយើងគិតពីសុវត្ថិភាពគិតពីជីវិតខ្លួនឯងព្រោះជីវិតរបស់យើងមានតែមួយអត់មានដាក់លក់ទីផ្សារទេមើលតែក្លាប់ឡានមើលតែត្រូវស្លាប់ទៅញោមឃើញទេទីបញ្ចប់ខាតអ្នកណាខាតយើងស្លាប់ទៅមិនទាន់បានធ្វើល្អផងខ្លះរងរបួសបាក់ដៃបាក់ជើងធ្វើការមិនកើតចិញ្ចឹមជីវិតក៏មិនកើតដល់ខែចូលឆ្នាំគេត្រូវសបាយលន់ណាឯងអានេះទៅបាក់ដៃបាក់ជើងចូលពេទ្យបាទខ្ញុំឃើញហ៎អញ្ចឹងសបាយវាទៅខ្លាយជាទុកអញ្ចឹងយើងសបាយស្គាល់ប្រមាណនៅក្នុងការសបាយណាញោមណាឆ្នាំទីប្រមាណទីប្រមាណទី2ឥឡូវចូលមកដល់ឆ្នាំទី3ឆ្នាំទី3បរណតភូជីឬក៏បរណតភោជិនដឹងប្រមាណនៅក្នុងការបរិភោគបរិភោគនឹងអាហារណាគួរបរិភោគអាហារណាដែលមិនគួរបរិភោគក្តៅពេកក៏វាពិបាកត្រជាក់ពេកក៏វាពិបាកមែនទេប៉ុន្តែរឿងអាហារឥឡូវវាពិបាកសតគីមីមែនទេញោមញោមខ្លះពិសារឿងត្រីមិនចូលចិត្តទេបានតែសាច់គោញោមខ្លះសាច់គោមិនសូវឆ្ងាញ់ទេបានតែមន់ដូចលោកទេសនានេះដែរចូលចិត្តអាមន់មួយអីវ៉ាន់ធម្មកឡោកឡាហែកដល់ខ្ទេចមានសល់ទេបន្លែស្រស់ស្រស់ខៀវខៀវស្អាតនោះស្អាតប៉ុន្តែសត្វតរបស់គីមីធ្វើឲ្យយើងឈឺធ្វើឲ្យយើងឈឺស្លាក់ដៃស្លាក់ជើងមែនទេរបស់ឥឡូវសត្វតគីមីអញ្ចឹងញោមឯងញោមខ្លះឈឺក្បាលជង្គង់ញោមខ្លះចុកដៃញោមខ្លះស្វាងភ្នែកញោមខ្លះតិចស្ដាប់មិនសូវឮញោមខ្លះចុកចកេះដោយសារអីដាសាតារបស់គីមីរបស់ដែលយើងបរិភោគហ្នឹងអញ្ចឹងបានបរិភោគមើលណាញាតិញោមប្រយ័ត្នផងខ្លាចផង
អាហារណាគួរបរិភោគអាហារណាដែលមិនគួរបរិភោគពេលខ្លះអាហារហ្នឹងអាចធ្វើឲ្យយើងកើតទុក្ខអាចធ្វើឲ្យយើងឈឺអញ្ចឹងក៏ជាហេតុមួយធ្វើឲ្យយើងបានអាយុខ្លីវាអត់បានអាយុវែងទេអញ្ចឹងបានយើងអនាម័យទាំងអស់គ្នាណាញោមណាអនាម័យឲ្យស្អាតស្អាតទៅដាំបាយស្លក៏ដោយលាងបន្លែប្លុកអីក៏ដោយឲ្យស្អាតដើម្បីបានអាយុវែងកុំមករបៀបអីតែញោមខ្លះនេះអាត្មានិយាយដើមតែចោះយេស៊ូននៅឯយេស៊ូនណាយេស៊ូននិយាយដើមឲ្យលឺតិចចោះដាក់មេក្រូនិយាយពីរឿងស្រាក់រឿងលោកហ្នឹងញោមចង់ឲ្យលោកបានអាយុវែងសុខភាពល្អនិគុណតបៈធរគ្រប់បដិបត្តិធរសៀបបាយោស្រាក់មិនល្អយកទៅដាក់មហូបយកទៅប្រគេនលោកដឹងអំបាច់ឯងល្អម្ចាស់ស្រាក់ដាក់ពេញទៅទូអញ្ចឹងដល់ចេះទៅដាក់ដាក់ទៅបនភ្ជុំដល់យូរយូរញុំញុំក៏ស្អាខ្ចីយកទៅយកយកទៅលែងយកមកវិញវាចង់បាត់អស់ដល់យូរយូរទៀតបន្ទប់ទឹកអាត្មាទិញកតោប៉ុណ្ណាណាយកទៅដាក់ក្នុងបន្ទប់ទឹកតើយកទៅដាក់ក្នុងបន្ទប់ទឹកយូរយូរបាត់អាកតោនឹងអស់ស្រាប់តែចេញស្រាក់យកទៅដាក់ក្នុងបន្ទប់ទឹកហើយដល់ពេលមើលតែចាប់ដាំសង្កទានឥឡូវចិត្តសបោមួយថ្ងៃ2 3កន្លែងដូចថ្ងៃមុន5កន្លែង6កន្លែងដល់ខ្វះស្រាក់មួយស្រាក់2 3ខ្វះទៅទាញអាស្រាក់ក្នុងបន្ទប់ទឹកយកមកដាក់ហើយញោមមើលហើយចាំអាស្រាក់ក្នុងបន្ទប់ទឹកញោមសួរថាស្អាតទេអត់ទេតែបើចំញោមក្មេងៗខ្លះគេអនាម័យមិនអីប៉ុន្តែញោមចាស់ចាស់ខ្លាំងតែមកយក70 80រៀនញ៉ែញ័រញ៉ែញ័រញោមចូលបន្ទប់ទឹកទៅមកទៅមើលតលៀងគូតនិយាយចឹងចោះមើលតលៀងគូតល្មមល្មមយកដៃវានៅជាប់ប្រឡាក់ជាមួយអាកតោអីទៅអាស្រាក់ហ្នឹងដល់ជាប់ជាមួយនឹងអាស្រាក់យកអាស្រាក់ហ្នឹងទៅដាក់សង្កទានយកចង្ហាន់យកមកប្រគេនលោកឆ្ងាញ់ហេឆ្ងាញ់ណាស់និយាយអាក្រក់បន្តិចចុះម្លឹងម្លឹងញោមមើលរឿងប៉ិតហ្នឹងមិននិយាយលេងសើចទេអត់អនាម័យឲ្យញោមមើលយកអាស្រាក់ហ្នឹងយកទៅដាក់ក្នុងបន្ទប់ទឹកដល់ខ្វះស្រាក់និយាយទាយអាស្រាក់ក្នុងបន្ទប់ទឹកយកទៅដាក់សង្កទានយកចង្ហាន់មកប្រគេនលោកហើយលោកជាឆ្ងាញ់ឯងចាំមកខោជើងជ្រូកប៉ិនក៏ដៃផ្លាប់ផ្លាប់តាមប៉ិនដល់អាស្រាក់ក្នុងបន្ទប់ទឹកឆ្ងាញ់ដល់ថ្ងៃមួយទៀតញោមសួននិយាយដើមចោះបើនៅហ៎និយាយដើមដាក់មីក្រូឲ្យលឺតិចចោះនៅក្រោយហ្នឹងលែងហ៊ានឃើញមុខលោកអៀនលោកគាត់ទៅគាត់យកចៅគាត់ទៅដល់យកគាត់ចៅគាត់ទៅចៅគាត់វាអត់សូវស្រួលខ្លួនវាផ្ដាសាយហៀសវាវដល់ហៀសបោមានអីញោមទៅញើអាចបោបិចោតខ្វាច់ដល់ខ្វាច់ហើយមានតលៀងទឹកអីដៃមកផ្អោបជាមួយអាកកូតឯអាដៃកាន់ហ្នឹងយកទៅកាន់ចានដួសសម្លយកមកប្រគេនលោកឆ្ងាញ់ទៀតញោមអើយឆ្ងាញ់រហូតលោកញោមអើយអើយញោមសួរណាកុំខឹងខឹងចោះ
កំឲ្យតអន់ចិត្តអន់ចិត្តអន់ចោះកំឲ្យតូចចិត្តតូចចិត្តតូចចិត្តចោះកំឲ្យជេរលោកណាញោមណាតាជេរលោកដាក់មីក្រូជេរវិញហើយបើអញ្ចឹងយើងបរិភពអាហារក្តីតើយើងប្រមាណនៅក្នុងការបរិភពអាហារណាដែលផាត់យើងទៅរលួយស្រួលកាពះយើងពវៀនយើងអាចទទួលយកបានហើយយើងគួរបរិភពដើម្បីចិញ្ចឹមជីវិតដើម្បីធ្វើយើងមានសុខភាពល្អមួយដែរអញ្ចឹងបានយើងចេះតែឈឺកូនចៅញាតិញោមខ្លះកើតមកមិនទាន់ទេបានមួយខែពីរខែស្គាល់ពេទ្យអស់អលិញដាក់សរោមទៅពេទ្យបានបានឲ្យទៅពេទ្យគុណធៈបុប្ផាពេទ្យកុមារហ្នឹងមែនទេញាតិញោមដោយសារអីដោយសារតម៉ាអវិណេបរិភពអាហារដែលមានជាតិគីមីច្រើនមិនអនាម័យចឹងក៏អាចធ្វើប៉ះពាល់ទៅដល់ទារកនៅក្នុងផ្ទៃនឹងទៅទៀតចឹងយើងបរិភពអាហារណាដែលធ្វើឲ្យសុខភាពខ្លួនឯងល្អផងធ្វើឲ្យទារករបស់យើងនៅក្នុងផ្ទៃឲ្យបានល្អនឹងផងចឹងយើងត្រូវតែចេះថ្នមសុខភាពខ្លួនឯងដើម្បីឲ្យបានអាយុវែងណាញាតិញោមអូនិយាយដើមមកកំមុំសួនបើឥឡូវក៏ទៅប្តីឲ្យមួយទៀតចោលតសុននោះបើតសុនទុកតសុនចោលរហូតប្តីឲ្យមួយទៀតអញ្ចឹងយើងពិចារណាទាំងអស់គ្នាណាញោមណាដូចថ្ងៃមុនអាត្មាឃើញមួយទៀតហើយញោមប្រហោះក្នុង Facebook សង្វេចអណិតពីរអ្នកតាឲ្យនិយាយជាមួយនឹងចៅម្នាក់ដូចជាម្នាក់ម្ដងពីរអ្នកម្ដងប្រហោះក្នុង Facebook មកគាត់បរិភពអាហារដែលសេះសល់ពីរអ្នកដតីអាហារហ្នឹងមិនមែនអាហារល្អទៀតញោមអាហារខ្លះគេខ្ចប់ដាក់ថង់យកទៅបោះចោលក្នុងធុំសំរាមដល់គាត់អត់ញោមញោមតាកំឡោះកំពុងសឡុងដល់អត់ទៅទៅយកអាមហោបដែលគេបោះចោលយកមកបរិភពដាក់ពីមុខចុះឲ្យសិតតែរួយរមហើយគាត់បរិភពទៅញោមមើលព្រោះវាអត់អ្នកក្របើយើងមិនបរិភពបានអីវាមិនដាច់ពោះវាមិនងាប់នៅញោមណោះបើពេលខ្លះដើរសុំទានគេបានតែ100 200មកមកគេហុចលុយឲ្យ500លូអស់មកព្រឹកអីហ្នឹងបរិភពអណិតញោមឃើញគាត់ចង់ទៅស្រក់ទឹកភ្នែកតតអណិតសង្វេកហើយចោះដល់យើងឃើញអ្នកក្រគាត់ប្របាកជាងយើងចោះគេជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដោះមិនណោដែលបរិភពសល់បាយសេះសល់យកទៅកវាត់ចោលចោះមានគិតទៅដល់ជីវិតអ្នកដែលក្រជាងនឹងទៅទៀតញោមមែនទេអញ្ចឹងបានអាត្មាចេះតែផ្ដាំលោកអមចាផ្ដាំទាំងជាសួនទាំងញុំហោមញុំអីជាវចៈហ្នឹងសម្រាប់ប្រសងធ្វើចង្ហាន់មើលតែថ្ងៃណាមហូបមហាបបោសង្កទានសេះសារពីលោកញុំយកទៅបរិភពទៅឲ្យកូនឲ្យចៅឬក៏ចំពោះអ្នកណាដែលក្រជាងញុំញុំដាក់ខំយកជូនគាត់កុំយកទៅចាក់ចោលស្ដាយមែនទេញាតិញោម
យើងឆានក៏មិនអស់អាចារ្យនោះក៏ហូបក៏មិនអស់ដែរព្រោះមហូបវាច្រើនអញ្ចឹងយើងបេះយកទៅសម្រាប់ជូនអ្នកអត់យកទៅជូនទៅមែនទេញាតិញោមបានបន់ទៀតឃើញទេបានបន់ណាស់អត់ដាំពូជក្រទេអត់ដាំពូជស្រែកឃ្លានលំបាកតោកយ៉ាទេដោយសារតែយើងចេះយល់យោគនឹងអធិស្ឋានហ្នឹងចឹងយើងត្រូវតែធ្វើអំពើល្អមានអសង្កហធម៌ឬក៏ហៅថាមនុស្សធម៌ត្រង់ហ្នឹងញោមយាយណានិយាយណាឲ្យមានសង្កហធម៌ត្រង់ហ្នឹងចឹងបានយើងមានប៉ុណ្ណឹងយើងកាត់ទុកខ្លះមានក៏កាត់ទុកយើងមានផ្ទះនៅយើងមានរបស់របរប្រើប្រាស់មិនខ្វះមានយានជំនិះល្អមានលុយចាយនឹងក៏វាបោបោយើងកាត់ទុកប៉ុណ្ណឹងហើយចោះតម្រាំអ្នកក្រជាងយើងនោះតើគេកាត់ទុកប៉ុណ្ណាណាញោមណោយើងមានផ្ទះខ្ទមតូចមួយនៅឧទាហរណ៍ធម្មតាអាត្មាចោះតែប៉ុណ្ណឹងយើងក៏តែអូយតោចង្អៀតណាវេទនាពិបាករស់នៅចោះតម្រាំអ្នកដែលអត់ផ្ទះនៅដែលដេកតាមសម្យាផ្លូវឬក៏ទៅតាមក្បែរវត្តបទុមក្បែរវត្តមហាមន្ត្រីក្បែរលបងលោកសពថ្ងៃនេះតើគេពិបាកការទុកជាងយើងប៉ុណ្ណាមែនទេញាតិញោមមែនទេយើងពិចារណាប៉ុណ្ណឹងយើងដឹងញោមហ่ะចឹងខំដាំពូជទាំងអស់គ្នាកំឲ្យវាក្រកំឲ្យវាលាហាមក៏វាបាក់តោកយ៉ាដូចជាតិនឹងទៀតញោមណោខំប្រឹងធ្វើបន់ខំប្រឹងធ្វើទៀតរសាសិលជាតិក្រវាមានបានគេកំឲ្យលហេមលាហាមទៀតចឹងយើងដាំពូជបន់ទៅញោមណោដើម្បីផ្ដោយកសក្តិសកទាំងអស់គ្នាយោលេប៉ុណ្ណឹងចឹងយើងត្រូវតែយកគុណធម៌ដាក់ក្នុងខ្លួនត្រូវមានឱកាសបរិភោគអាហារបើឲ្យស្គាល់ពេលវេលាស្គាល់កាលឲ្យប្រមាណនៅក្នុងការបរិភោគឆ្នាំទីប្រមាណទី3ឆ្នាំទី4ឆ្នាំទី4កាលចារីដើរលេងក្នុងការគូចឹងការដើរលេងហ្នឹងក៏មានការដើរដែរមិនមែនចេះតែដើរទេពេលខ្លះយើងដើរយប់ប្រលប់តាមមិនស្រួលទៅជន់ដានជើងចោលឯងអានេះទៅក្រោយក៏ស្មានតែឯងហ្នឹងវាចោលចាប់ឯងហ្នឹងយកទៅដាក់គុកទៀតហើយពេលខ្លះប៉ូលីសគេមកមិនទាន់ផងពជាពលរដ្ឋពជាជនក្តាមម្នាក់ម្ដាយម្នាក់មួយជើងវាងាប់ទៅទៀតណាញោមណាដើមស្គាល់ការពេលវេលាពេលខ្លះដើរលេងសប្បាយអូសប្បាយតំបន់រមណីយដ្ឋានទីកន្លែងនេះមួយកន្លែងនេះមួយមានទឹកជ្រោះហូរធ្លាក់មានទឹកនឹងសបាយសម្រាប់យើងចុះងូតទៅវាសបាយឲ្យវាតិចចិត្តតិចបេះដូងតិចកាយដល់សបាយចុះសបាយឡើងតិចបាយទឹកចុះបាយឡើងដាក់គ្នាសបាយវាជ្រុលនឹងប្រមាណវាលងអាទឹកនឹងវាងាប់ទៀតមែនទេចឹងបានខាងទលេបតិយើងកាលមុនមានច្រើនណាដូចអ្នកដែលស្លាប់
អីយកមកដាក់សាលានតនៈសាលាឆាន់យើងអាចារ្យមិនទាន់វាយចោលលោកម្ចាស់អិតអាសាលាខាងបងជាប់គាត់អាត្មាសឹងរាល់ថ្ងៃនឹងកាលហ្នឹងមិនស្អីកំមុំម្នាក់ស្អាតអាឈ្មោះស្រីនិតស្រីនិតឈ្មោះព្រោះទៀតណាញោមគាត់ហ្នឹងបើជាកូនផ្កាយមួយផ្កាយពីរទៀតព្រោះគ្រាន់តែស្លាប់ហ្នឹងឡានមកយក5 6ឡានសត្វទំនើបទំនើបកាលហ្នឹងអាត្មាកាលហ្នឹងនៅក្មេងៗតែមយុ14 15ឆ្នាំបើយូរដែរហើយដល់អញ្ចឹងទៅគាត់សប្បាយដើរលេងទៅដូចជាមានគូសងសាគេមិនដឹងអីមិនដឹងស្រីពីរប្រុសពីរជិះទូកសប្បាយអត់ជួនដល់ទេសុកចិត្តយកទូកនោះមកជិះខ្លួនឯងដល់ជិះទូកសប្បាយទៅដល់ពាក់កណ្ដាលទន្លេគាត់សប្បាយគាត់បាយទឹកដាក់គ្នាដល់បាយទឹកចុះបាយឡើងសង្ស័យថាបេបអាអីបាត់ទីនេះមិនដឹងញោមអីបាត់អីអំទូករសាយរកសត្វខ្យល់ផាត់រលកមកដល់អីគេមិនដឹងបាយចុះឡើងចលាំងសបាយការក្អាយទៅទៅជាទូកក្លាប់លិចផ្លាប់ដល់ក្លាប់លិចផ្លាប់ឯញោមដឹងអ្នកអំពេញភាច្រើនទៅចេះតែហែលទឹកស្អីអត់ចេះទេម្នាក់នោះវាត្រូវស្លាប់លេចទៅមកផ្លាប់ទៅអាប្រុសនឹងវាទាញសក់ក្បាលឡើងមកលើវិញអួយខ្លួនដល់ម្នាក់ទៀតអីនោះស្រីម្នាក់ទៀតមានបានតែមើអីអាពេលហ្នឹងមិនយកព្រះអាយុរៀងខ្លួនអត់មានអាឡៃបងស្មោះអូនទេអូបងវាខ្លាចងាប់អីយើងចេះមិនខឹងណាបងស្រឡាញ់អូនអូនស្រឡាញ់បងអស់ពីបេះដូងនឹកបងដល់មានអសន្នចិត្តងាប់អត់មានបងឯណាមកជួយអាលីងនញោមណាចឹងមានតនឹកឃើញអីលិចទឹកម្ដងគេចាប់ដៃទីមកលើដល់ពីរដងមានអីញោមមានតែបានតោកទូកអីដៃវាផត់ផត់វាល្អលិចផ្លាប់ហើយយើងហ្នឹងតម្រាំតែរើតន់ទៅតន់ទៅជួយសង្គ្រោះតន់មានអីងាប់មួយបាត់បានតែ3ញោមឃើញអីនឹងមកពីអីមកពីយើងដើរលេងវាសប្បាយប៉ុន្តែយើងមិនកលែងណាដែលគួរសប្បាយកលែងដែលមិនគួរសប្បាយយើងគិតយើងពិចារណាដែរណោះញាតិញោមណោះចឹងបានញោមចាស់ចាស់គាត់ទៅលេងដើរលេងតំបន់កំសាន្តកលែងណាមួយគាត់មិនដែរចោលទេរឿងទេវតាអរុគអរិយណតាដែលថែរក្សាណដាមព្រៃព្រឹក្សាសំបីតែទឹកទន្លេក្តៅក៏មានកលែងកិញ្ញការពីអ្នកកាន់កាប់ដែរចឹងយើងកុំទៅប្រមាណកលែងគេយើងទៅកលែងសបាយគេយើងសុំកលែងគេដើម្បីឲ្យបានសុខមែនទេដោយទៅងូតទឹកចឹងយើងទៅងូតធម្មតាទៅសបាយធម្មតាទៅកុំឲ្យវិជ្រុលចឹងអាអំទូករសាយរសាត់ខ្យល់ផាត់រលកមកដល់អីអំទូកចៅកោចៅកោអីនៅញោមណោដល់អញ្ចឹងវាប្រមាណចុះប្រមាណឡើងបាយចុះបាយឡើងឃើញទេມັນត្រូវស្លាប់បើរមណីយដ្ឋានកន្លែងខ្លះមានទឹកជ្រោះມັນស្លាប់ដែរអីនៅមណ្ឌលគិរីអាទឹកអីបងយៈឡោមគេបានអូដូចទឹកឈូឯនៅកប៉ាត់ដូចទឹកអូយ៉ាដាទឹកសមុទ្រយើងឯវ៉ាន់កំពង់សោមខ្ញុំស្ដាប់ព័ត៌មានដឹងហ៎មិនសបោឯតាអ្នកស្លាប់ដោយសារតែយើងប្រមាណអញ្ចឹងយើងឲ្យគិត
ទៅដល់ផ្ទះគេយើងខ្លាចចិត្តភ្ញៀវមែនទេពេលដែលយើងទៅដល់ផ្ទះគេយើងជាភ្ញៀវត្រូវតែខ្លាចចិត្តម្ចាស់ផ្ទះយ៉ាងណាមិញយើងទៅកន្លែងណាក៏ដោយកុំភ្លេចនៅឃើញដល់ទេវតាផងនៅឃើញដល់អរិយអ្នកតាគេថែរក្សានៅទីកន្លែងនឹងផងកុំចេះតែប្រមាថកុំចេះតែមើលងាយកុំចេះតែជេរកុំចេះតែបន្តិចកុំចេះតែបច្ចោមែនទេខ្លាចវានាំទុកដល់ខ្លួនហ្នឹងស្ដាប់តរណេឆ្នាំទីប្រមាណទី4ទី5អេវងហើយទី5សព្រះមចារីប្រព្រឹត្តនៅធម៌ដល់ប្រសើរដូចញោមឥឡូវសើប្រពងប្រព្រឹត្តធម៌ដល់ប្រសើរដឹងខ្លួនអីដឹងអីបើមុននឹងមាននមស្ការពុទ្ធគុណធម្មគុណជាមួយលោកអមចារទេបានប្រព្រឹត្តនៅធម៌មានយកគុណព្រះរតនត្រៃរតនៈទាំង3ប្រពុតប្រធរប្រសាងរហូតដល់ញោមរក្សានៅសិល5សិក្ខាបទមុននឹងមានសមាធិនេះមានទៀតឥឡូវនេះពងស្ដាប់ពធនឹងទៅទៀតរហូតដល់ញោមស្ដាប់ទៅធរចំកន្លែងណាវិជ្រះថ្លានៅក្នុងការធ្វើបុណ្យនៅក្នុងការធ្វើទៀនយើងយកទៅគោរពបដិបត្តិនឹងទៅទៀតឲ្យឈ្មោះថាជាអ្នកប្រព្រឹត្តនៅធរដល់ប្រសើរឬក៏ឲ្យឈ្មោះថាជាសៈ5មចារិយបុគ្គលបុគ្គលអ្នកប្រព្រឹត្តនៅធម៌ដ៏ប្រសើរដែលធ្វើខ្លួនឲ្យល្អមិនមានសិលពពុះពពាលហើយយើងតែងតែយកគុណព្រះរតនត្រៃជាទីពឹងទីរលឹកឬក៏យើងតែងតែបំពេញនៅសេចក្តីល្អគឺបុណ្យកុសលនិងគុណធម៌ជារឿយៗដាក់ប្រចាំដំណើរនៃជីវិតរបស់យើងស្ដាប់តរនេះបានបើយើងសំដែងវិញ្ញាណទៅវាមានច្រើនជាងនឹងទៅទៀតរឿងសព្រះមចារីការប្រព្រឹត្តធម៌ដល់ប្រសើរហ្នឹងប៉ុន្តែលើខ្លះខ្លះទៅបងម៉ោងពេលវេលាយើងវាខ្លីហើយណាញោមណាដើម្បីយើងទៅសៀរកន្លែងចាប់ទុកឲ្យដោតន្ត្រីគេចាក់ម្ដងគ្រាន់តែកំដរណោះបងភៀវណាក់ពិសាបបោពេលខ្លះបបោវាមិនសូវឆ្ងាញ់មើលតបានអាភ្លេងគេចាំអាបាត់ខោលហែកខោលហែកនឹងមកវាចាំអាបាត់នឹងវាព្រោះអាគេពិសាទៅវាឆ្ងាញ់ព្រោះអាបាត់នឹងចង្វាក់ទៅវាអលាក់មែនទេដល់អញ្ចឹងអ្នកពិសាបបោវាជាតអលាក់តាមអញ្ចឹងបើត្រូវបចានបាន2បើត្រូវ2វាបានដល់3មែនអញ្ចឹងទុកចែកមកឲ្យគេខ្លាណញោមណាអញ្ចឹងយកឆ្នាំទាំង5នេះយកទៅលេបយកទៅគោរពបដិបត្តិដើម្បីបានអាយុវែងគ្រប់គ្នាសូមអនុមោទនាប៉ុណ្ណឹងចាស់ចੰងមុនបញ្ចប់ពធទេសនាក្នុងវេលាគ្រានេះក៏សូមទើកសាលផលបន្តទាំងអស់នេះជូនចំពោះឧបាសកប៊ូបានដែលបានទទួលមរណភាពទៅកាន់លោកកមុខហើយនោះព្រមទាំងបបការីជនមានមេត្តាបៃតាញាតកាទាំង7សណ្ដានទាំងអស់សំដួងវិញ្ញាណខន្ធរបស់អ្នកទាំងអស់គ្នាទទួលដឹងទទួលលើអនុមោទនារីករាយត្រេកអរនបុណ្យកសាលំពីស្ថារយាបុត្រធីតាប្រុសស្រីបងប្អូនញាតិមិត្តទាំងអស់បានធ្វើបុណ្យតេកណានុពទានឧទ្ទិសជូននាវេលាគ្រានេះបើសិនជាបានទទួលហើយក៏សូមរឹងរិតតែចម្រើនជាប្រយោភិបដល់ដូចជានិបុននេះមួយផ្នែកវិញទៀត
សូមជូនពរញោមម្ចាស់ដើមបុណ្យគ្រប់រូបរួមជាមួយនឹងលោកយាយលោកតាឧបាសកឧបាសិកាភ្ញៀវកិត្តិយសទាំងអស់គ្នាបានស្ដាប់ពធទេសនានៅទីនេះក្តីស្ដាប់ពធទេសនាទៅតាមរលកធរការនៃប៉ុស្តិ៍វិទ្យុឬក៏បានស្ដាប់ទៅតាមការឡាយផ្ទាល់តាមបណ្ដាញសង្គម Facebook របស់ខ្ញុំបកានាថ្មភាពតនេះក្តីក៏សូមឲ្យជួប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើនរាល់ទទួលទានមានបានមានសុខមាលភាពល្អជន្មមាយុវែងយឺនយូរជាងរយព្រះវស្សាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីកមុកនេះក៏សូមមានតែជោគជ័យសិរីសួស្តីវិបុលសុខគ្រប់ប្រការចូលចម្រុងចម្រើនកើតមានគ្រប់ក្រុមគ្រួសារវង្សត្រកូលទាំងអស់ហើយបានតែសុខចម្រើនមានលាភមានជ័យមានយុសមានស័ក្តិនិងបានបរិបូរទៅដល់ភោគៈសម្បត្តិនិងបរិវារសម្បត្តិជាពិសេសគឺបញ្ញាសម្បត្តិដែលកាលឡើងអំពីបុណ្យកសាននាវេលាគ្រានេះហើយបើក្នុងចិត្តញាតិញោមទាំងអស់គ្នាមានសេចក្តីប៉ងប្រាថ្នាយ៉ាងណាទៀតនោះក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនាអាយ៉ាងធម្មទេសនានិទ្ធិតារិឯពធទេសនាកសនមត្តចប់តែប៉ុណ្ណេះឯងអេវ៉ាំង